ជំរាបសួរប្រិយមិត្តដែលតែតាមដាន Channel IT Zone ក៏ដូចជា Facebook Page របស់ IT Zone ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតទាក់ទងទៅនឹងមេរៀន JavaScript ដដែលអញ្ចឹងថ្ងៃនេះយើងនឹងរៀនអំពី variable នៅក្នុង Java ខ្ញុំនឹងប្រាប់ពីរបៀបប្រកាស variable ហើយនឹងរបៀបពីការ assign value ទៅឲ្យ variable នីមួយៗទៅលើ JavaScript ទាំង ES5 និង ES6 អញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលទាំងអស់គ្នាអញ្ចឹងនេះខ្ញុំមាន file JS ខ្ញុំមួយដែលខ្ញុំសេជាលក្ខណៈ node ខ្ញុំទៅសេបង្កើតជា server ដើម្បី start server របស់ខ្ញុំប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់ចង់ធ្វើនៅលើ server ទេអ្នកទាំងអស់គ្នាចង់ធ្វើលើ client គឺវាងាយស្រួលជាងអ្នកទាំងអស់គ្នាគ្រាន់តែបង្កើត new file មួយមកដាក់ប្រភេទជា HTML file ទៅប្រហែលខ្ញុំដាក់ index ចឹងដល់ HTML file ហើយខ្ញុំ HTML យើងទៅសេ HTML ធម្មតាហើយអ្នកទាំងអស់គ្នាចង់សេ JavaScript ក្នុងហ្នឹងយើងក៏បើក JavaScript ចឹងមកវាវិញទៅហើយយើងអាចសេបាន JavaScript ទេចឹងទៅខ្ញុំ console វាទៅថា hello JavaScript អានេះខ្ញុំតេស្តមើលទេទៅព្រោះយើង execute file ហ្នឹងជាមួយ browser ទៅយើងអាចតេស្ត JavaScript ចឹងបានហើយអញ្ចឹងខ្ញុំបើក file ខ្ញុំសេមិញខ្ញុំបើកជាមួយ Chrome ខ្ញុំអញ្ចឹងយើងសេ console យើងដល់ទៅមើលនៅក្នុង input នេះហើយ tab console នេះគេចេញ hello JavaScript អញ្ចឹងអានេះគឺនៅលើ client មួយនេះគឺនៅលើ server អញ្ចឹងបើសិនជាយើងចង់ start server របស់យើងបើក terminal ខ្ញុំមកអញ្ចឹងយើងគ្រាន់តែទី1បើយើងចង់ធ្វើនៅលើ server យើងត្រូវ install node អញ្ចឹងខ្ញុំ install node របស់ខ្ញុំហើយនៅលើ machine ខ្ញុំវា node ខ្ញុំ version 12ហើយបើយើងចង់ start server យើងគ្រាន់តែ say node អញ្ចឹងមកហើយយើងដាក់ឈ្មោះ file យើង main.js អញ្ចឹងណាគេយើងបាន start server នៅលើ IP ហ្នឹងហើយ port ហ្នឹងអញ្ចឹងយើងទៅបើកនៅលើ browser របស់យើងមកអញ្ចឹងយើងបាននៅលើ server អញ្ចឹងដោយសារខ្ញុំទៅសេនៅលើ server នេះខ្ញុំប្រើ library http request ប្រកាសវាចេញមកហើយខ្ញុំប្រើជា create server មួយមកហើយខ្ញុំ map វាទៅ port 8081ហើយដល់ពេលខ្ញុំ request មកខ្ញុំ respond ថៃទៅវិញថា hello world អញ្ចឹងហើយនៅលើ console ខ្ញុំ console នេះ server run លើ port នេះវាសេវាអញ្ចឹងអានឹងនៅលើ server អញ្ចឹងយើងជាដំបូងយើងបាច់ទៅ test លើ server អីនាំញញច្រើនយើង test តែលើ client ធម្មតា JSON នៅគឺយើងគ្រាន់តែសេ HTML text ហើយយើងបើក page JavaScript អញ្ចឹងទៅយើងអាចទៅសេជា language JavaScript នៅលើនឹងបានហើយអញ្ចឹងថ្ងៃនេះយើងផ្ដោតទី1គឺផ្ដោតទៅលើមេរៀន variable អញ្ចឹង variable របស់ JavaScript គឺវាឱកាសជា data type កាយច្រើនទេអញ្ចឹងខ្ញុំ start ពី ES5 ទៅមកអញ្ចឹង JavaScript ES5 ដាក់ JS ES5 អញ្ចឹងមកទៅ ES5 យើងប្រើ syntax ថា var នេះមួយមកហើយឈ្មោះ variable យើងឧបមាថា var I អញ្ចឹងទៅស្មើអី var 1ស្មើ1អញ្ចឹង i វាជា number អញ្ចឹងបើយើងចង់ដាក់វាជា string យើងដាក់អីអញ្ចឹងទៅយើងដាក់ hello java អញ្ចឹងទៅ java ឬ javascript អញ្ចឹងទៅអញ្ចឹង i វាគឺជា string អញ្ចឹងខ្ញុំបង្កើតមួយទៀតមកចាស់ថា a ស្មើលេខ1អញ្ចឹងទៅអញ្ចឹងយើងអាចបង្កើត variable បានហើយយើង assign តម្លៃឲ្យវាបានហើយអញ្ចឹងយើងប្រើតា keyword មួយយើងប្រើតា syntax មួយឈ្មោះថា var ហើយឈ្មោះ variable បញ្ញាស្មើតំណាងឲ្យយើង assign តម្លៃឲ្យ variable មួយហ្នឹងហើយ value ដែលយើងចង់ assign ឲ្យគឺចប់មកអញ្ចឹងខ្ញុំចង់ print តម្លៃនឹងចេញមកនៅលើ console របស់ខ្ញុំ console.log មកអញ្ចឹងខ្ញុំ print i នេះចាខ្ញុំ save យើងមក refresh លើ page យើងអញ្ចឹងវាចេញ hello JavaScript ហើយខ្ញុំបិទអានេះចោលខ្ញុំ comment នេះចោលកុំឲ្យវាច្រឡំគ្នាខ្ញុំ refresh មួយទៀតមកគឺវាចេញតែមួយអញ្ចឹងបើខ្ញុំ print e គឺវាស្មើលេខ1អញ្ចឹងខ្ញុំ refresh មកគឺលេខ1អញ្ចឹងនៅលើ ES5 វាអត់សូវស្មុគស្មាញច្រើនយើងបង្កើត keyword មួយ variable យើងយកទៅណាក៏បានអញ្ចឹងឥឡូវ ES6 លើ ES6 វាមានពីរទី1គឺ let ហើយនឹង constant អញ្ចឹង let នេះវាមិន constant ហ្នឹងមិនអញ្ចឹង constant បើសិនជាយើងប្រកាសជា constant ឥឡូវយើង start ពី let ទៅបើសិនជាយើងប្រកាស let i ប្រកាសកុំឲ្យជាន់គ្នាឥឡូវខ្ញុំបិទអានេះសិន yes let i ស្មើឧបមាថាខ្ញុំដាក់ hello JavaScript ដែរទៅyes let i ស្មើប៉ុណ្ណឹងអញ្ចឹងដល់ពេលដែលខ្ញុំ console ទៅមកដូចនឹង ES5 ដែរវាស្មើនឹង var នៅលើ ES5 ដែរវាចេញចឹងដែរប៉ុន្តែមូលហេតុអីក៏កើត let មកទៅអីអញ្ចឹង let យើងប្រកាសបានគឺយើងអាចប្រើវាបាននៅក្នុងមាន scope របស់វានៅក្នុងតែ practice គេមកខ្ញុំមាន function say hello ទៅ
អត់មានអារ៉ាម៉ៃទេខាងសិនអញ្ចឹងទៅហើយយើងប្រកាសមកលិតអញ្ចឹងយើងយកលិតនេះមកយើង call លិតនេះមកក្រៅ bracket នេះវាថាជាអត់ដែរអញ្ចឹងខ្ញុំ save មកហើយខ្ញុំ refresh វា error row i នេះអត់ឃើញទេអញ្ចឹងលិតយើងប្រកាសបានយើងអាចដើរបានតែនៅក្នុងចន្លោះ bracket មួយឯងមានន័យថាចន្លោះគ្នាមួយឯងវាអាចឲ្យយើង assign តម្លៃបាននៅក្នុងហ្នឹងអញ្ចឹងខ្ញុំឧបមាថាខ្ញុំយក console ខ្ញុំក្នុង bracket នេះវាច្បាស់ជា row ឃើញយើង refresh មកអញ្ចឹងមូលហេតុអីដោយសារយើងអត់បានហៅ function នឹងមកប្រើអញ្ចឹងយើងហៅ function នឹងមកប្រើមកនៅក្រោមអញ្ចឹងមកយើង refresh មកគេវាចេញមកលិតវាអញ្ចឹងមួយទៀតខ្ញុំបង្ហាញមួយទៀតតទៅនឹង constant អញ្ចឹង constant នេះវាខុសពីលិតមិន constant យើងប្រកាសឲ្យយើងវា assign value បានឲ្យតែម្ដងប៉ុន្តែយើងប្រើយើងយកទៅប្រើនៅកន្លែងណាក៏បានដូចពីលិត b ស្មើលិត1ហ្នឹងទៅចឹងបើខ្ញុំ assign b ម្ដងទៀតឲ្យស្មើ2វាច្បាស់ជា return error ខ្ញុំ comment នេះចោលសិនបើញញ៉ៃចឹងខ្ញុំទៅយើង replace មកអូខេ assign constant variable អញ្ចឹងវាច្បាស់ជា error ព្រោះអី constant យើងប៉ះម្ដងយើង assign value ឲ្យវាបានតែម្ដងទេយើងអត់អាច assign value វាលើពីរដងទេប៉ុន្តែយើងអាចយកវាទៅប្រើកន្លែងណាក៏បានដែរវាទុយពី let អញ្ចឹង let និង constant វាខុសគ្នាបែបហ្នឹងនៅក្នុង ES6 តែឯនៅលើ ES5 យើងអត់ស្គាល់ទេយើងប្រកាសតាវ៉ាមួយយើងយកទៅប្រើនៅណាក៏បានដែរអញ្ចឹងតើតើនឹង variable នៅក្នុង JavaScript មានប៉ុណ្ណឹងហើយបើសិនជាមានចម្ងល់អីអ្នកទាំងអស់គ្នាអាច comment នៅក្រោមវីដេអូបានខ្ញុំនឹង detail បន្ថែមទៀតតើតើនឹងហ្នឹងអញ្ចឹងក្នុងវីដេអូនេះមានតែប៉ុណ្្នឹងឯងអញ្ចឹងអរគុណសម្រាប់ការតាមដានអូពីដើមរហូតដល់ចប់នៅក្នុងវីដេអូក្រោយ